អក្សរសាស្ត្រខ្មែរថ្នាក់ទី11អត្ថបទស្ដាប់រឿងអ្នកតាឃ្លាំងមឿងជ័យអស្ចារ្យលោកបានទទួលស្បៀងបន្ថែមអំពីព្រះចៅក៏បន្តដំណើរទៅទៀតចំនួន5ថ្ងៃក្រោយមកក៏បានដល់ស្រុកបាត់ដំបងដីជាដីខ្មែរមានអ្នកស្រុកជិតឆ្ងាយគ្រប់តំបន់រត់មកចុះចូលថ្វាយខ្លួនជាពលសេនាព្រមទាំងសេនាចាស់ម្នាក់ដែលធ្លាប់បម្រើព្រះវរៈបិតាឈ្មោះមឿងនិងកូនប្រុស4នាក់បានចូលមកថ្វាយខ្លួនដែរក៏មានមនុស្សច្រើនល្មមតទួលព្រះចៅសៀមបាន3ខែក្រោយមកទើបជ័យអស្ចារ្យប្រកាសខ្លួនឲ្យអ្នកស្រុកដឹងថាខ្លួននឹងហើយជាព្រះរាជបុត្ររបស់ព្រះច័ន្ទរាជាគង់នៅបន្ទាយលង្វែកឥឡូវនេះវិលមកគ្រងរាជស្នងព្រះបិតារឿងនេះមិនបានស្បាត់ស្ងាត់ជ្រាបដល់ព្រះចៅសៀមទ្រង់ព្រះពិរោធយ៉ាងខ្លាំងពន់ពេកនឹកតូចព្រះតីក្រៃលែងទ្រង់ប្រជុំពួកសេនាយោធាប្រាប់ថាជ័យអស្ចារ្យប្រើឧបាយកលបោកបញ្ឆោតយកព្រះខ័នសឹកព្រមទាំងទ្រព្យមានវិញ្ញាណឥតវិញ្ញាណរត់ទៅស្រុកខ្មែរហេតុនេះត្រូវលើកទ័ពតាមដណ្ដើមយកមកវិញឲ្យបានហើយចាប់ជ័យអស្ចារ្យសម្លាប់ឲ្យផុតពូជព្រះច័ន្ទរាជាព្រមទាំងពួករាជការទាំងប៉ុន្មានកុំឲ្យសល់ជ័យអស្ចារ្យបានដំណឹងច្បាស់ថាព្រះចៅសៀមលើកទ័ពមកតាមដូចនោះទ្រង់ជំនុំនឹងសេនាបតីឥឡូវពលសេនាយើងនិងគ្រឿងអាវុធយុទ្ធភណ្ឌរបស់យើងពុំបរបូរតើអ្នករាល់គ្នាគិតរកឧបាយកលបែបណាឲ្យបានជ័យជំនះពីនេះសេនាទាំងអស់មិនមានអ្នកណាមួយហ៊ានឆ្លើយតួធានាអះអាងសោះមានតែសេនាមឿងឆ្លើយធានាអះអាងហ៊ានតទួលនឹងទើបសៀមដោយឧបាយមួយដ៏ចម្លែកគឺហ៊ានបូជាជីវិតដើម្បីនឹងទៅកេណ្ឌពលខ្មោចធ្វើជាទ័ពច្បាំងនឹងពលសៀមតើបលោកបង្កើបឲ្យជីករណ្ដៅទំហំ4ម៉ែត្រ4ជ្រុងរួចឲ្យនាំដាក់គ្រឿងសស្ត្រាវុធក្នុងរណ្ដៅនោះដើម្បីនឹងលោតទៅឲ្យជួងស្លាប់ក្នុងរណ្ដៅតែនៅពេលមុននឹងលោតសម្លាប់ខ្លួននោះសេនាមឿងបង្កើបឲ្យពួកពលទាំងអស់មកស្ដាប់ពាក្យឱវាទលោកប្រកាសសូមឲ្យអស់លោកខំប្រឹងយកចិត្តទុកដាក់ក្នុងរឿងពីរនេះដើម្បីរំដោះដែនដីខ្មែរឲ្យបានរួចអំពីកំដាប់ដៃនៃពួកបច្ចាមិត្តចំណែកខ្ញុំធានាខាងទើបខ្មោចសូមអស់លោកសង្ឃឹមទុកចោះបើខ្ញុំស្លាប់ទៅបាន7ថ្ងៃឮសូរសន្ធឹកហូរកញ្ជ្រៀវបីដូចជាសំឡេងផ្គរលាន់យើងនឹងមានជ័យហើយលុះផ្ដាំរួចក៏លោតចុះរណ្ដៅព្រឹបប្រពន្ធឃើញប្តីលួចលោតដូចនោះក៏លោតទៅតាមជាមួយនឹងប្តីព្រមទាំងកូនប្រុស2នាក់ស្លាប់ជាមួយគ្នាដល់ថ្ងៃជាគម្រប់ក៏លឿនលឺសូរសន្ធឹកដោយកាលផ្ដាំមែនទ័ពសៀមចូលមកដល់បាត់ដំបងឆ្លងចូលមកដល់អូមួយសពថ្ងៃគេហៅថាអូស្វាយដូនកែវជួបគ្នានឹងទ័ពជ័យអស្ចារ្យទ័ពខ្មោចចេញទៅមុនសំដែងរឹតធ្វើឲ្យពលសៀមវិលមុខចុកពោះចុះក្អួតដួលខ្លួនឯងស្រុះទ័ពព្រះជ័យអស្ចារ្យចូលទៅកាប់សម្លាប់អស់ពួកកងទ័ពសៀមតបតួមិនបានថយទៅដល់បាត់ដំបងធ្វើសារទៅក្រាបទូលព្រះចៅតាមដំណើរសពគ្រប់ព្រះចៅទ្រង់ជ្រាបឲ្យទ័ពថយត្រឡប់ទៅស្រុកសៀមវិញចំណែកកងទ័ពព្រះជ័យអស្ចារ្យនាំគ្នាត្រឡប់មកកាន់បន្ទាយវិញសពថ្ងៃគេហៅថាបន្ទាយជ័យចាប់ផ្ដើមពីពេលនោះមកព្រះជ័យអស្ចារ្យបានទទួលរាជាភិសេកសោយរាជនិងទទួលនាមថាព្រះចៅក្រុងកម្ពុជាធិបតីគង់នៅបន្ទាយជ័យលុះព្រះអង្គបានឡើងសោយរាជសម្បត្តិសុសាន្តហើយទ្រង់នឹកឃើញគុណូបការៈសេនាមឿងដែលស៊ូបដូរជីវិតចំពោះព្រះអង្គនិងចំពោះទឹកដីខ្មែរទ្រង់ក៏ចាត់ឲ្យធ្វើបុណ្យឧទ្ទិសផលដល់ដួងវិញ្ញាណក្ខន្ធរបស់សេនាមឿងយ៉ាងឧឡារិកអស្ចារ្យជាប់ជាទំនៀមដរាបមកដល់សពថ្ងៃនេះហៅថាធ្វើបុណ្យឡើងអ្នកតាឃ្លាំងមឿងទៅវិញ